ឡើងទៅក្រសួងការងារតល់ហ្មងឡើងទៅក្រសួងការងារខាងរដ្ឋបាលនៃក្រសួងការងារគាត់ថាក្រុមហ៊ុនដែល Big King ដែលអូស្ត្រាលីនេះអត់មានទេបោកគេហើយលបបោកពួកអ្នកទៅអូស្ត្រាលីហ្នឹងម្នាក់3 3000ដុល្លារ30នាក់ក្រុមហ៊ុនហ្នឹងអាក្រុមហ៊ុនដែលរូប King អូស្ត្រាលី LTD ហ្នឹងលបបោកប្រជាពលរដ្ឋ30នាក់ចំនួនម្នាក់3 3000ដុល្លារអញ្ចឹងខ្ញុំមានការសង្ស័យក៏ខ្ញុំទៅរត់ទៅទៀតរត់ផ្លូវច្បាប់ទៅខាងដែលអគ្គជួញដូរមនុស្សក៏ការអគ្គជួញដូរមនុស្សគាត់ឲ្យគាត់ថាក្រុមហ៊ុនហ្នឹងអត់មាននៅក្នុងក្រសួងការងារទេខុសច្បាប់ហើយគាត់ថាចុះឥឡូវចង់ដឹងពីអីខ្ញុំថាដឹងគាត់ថាសង្ស័យថាគាត់បោកនោះដោយសារក្រសួងការងារបានបញ្ចេញចេញលក្ខខណ្ឌថាចូលនៅក្នុងដែលស្ថាប័នក្រសួងការងារដោយអត់មានច្បាប់ប្រឡងផងក្រុមហ៊ុនហ្នឹងខុសច្បាប់បោកចាញ់បោកគេដល់ចឹងទៅខ្ញុំខាងចាញ់បោកចឹងបើឲ្យមើលជួយផលិតត្រានេះជួយផលិតត្រាមេធាវីមើលអីហ្នឹងមានគួរឲ្យអត់ដល់ហើយអត់មានទេគាត់ថាក្នុងដែលខាងមេធាវីខ្ញុំឲ្យទៅខាងមេធាវីគាត់ឆែកមើលឈ្មោះអង្គគាត់ឆែកមើលខាងគាត់ថាត្រាមេធាវីអត់មានត្រាពងកពើទេគាត់ថាត្រាមានមូលហើយផ្កាយអញ្ចឹងខ្ញុំអត់សុខចិត្តខ្ញុំមិនទៅសង្ស័យខាងប៉ូលីសគាត់ឲ្យទៅសុំលិខិតគាត់ឲ្យសុំទៅសុំលិខិតបញ្ជាក់សុំលិខិតបញ្ជាក់ខ្ញុំទៅខ្ញុំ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 ទៅស្នើសុំលិខិតបញ្ជាក់នេះបងប្អូនជាប្រដ្ឋខ្មែរយើងសុំស្នើស្នើស្នើបញ្ជាក់នៅក្នុងស្រុកឈ្មោះគង់ទីណារាជថាយកដែលទៅបម្រើការងារនៅប្រទេសចិនជាសមាជិករបស់គណៈមេធាវីនៃប្រជាណាចក្រមែនទេ200នាក់ហើយត្រូវបានក្រុមហ៊ុនតាមការបង្ខំលើអញ្ចឹងទៅហើយដោយមិនបានយកខាងមេធាវីក៏គាត់បញ្ជាក់ឲ្យមក ឥឡូវគាត់មកដាក់ពាក្យបណ្ដឹងនៅគាត់ឲ្យមកគាត់ចាញ់លិខិតឲ្យមក ឥឡូវខ្ញុំជួបគាត់ថានេះតទៀតករណីនេះករណីស្នើសុំបញ្ជាក់សមាជិកមេធាវីនៃប្រជាណាចក្រកម្ពុជាគុំទីណារាជ ស្នាមស្នាមមេដៃបងប្អូនពីបរិបទ គាត់និយាយថាមានរូបដែលខាងម្ចាស់ក្រុមហ៊ុនហ្នឹង ស្នាមមេដៃ ដែលរូបខាងម្ចាស់ក្រុមហ៊ុននោះខ្ញុំមានប៉ុន្តែឲ្យនិយាយឲ្យទៅខាងសមត្ថកិច្ចគាត់យកឲ្យ ចុះមាននៅក្នុងទូរស័ព្ទអីក្នុងទូរស័ព្ទនោះមានមានមានឲ្យមួយអក្សរដើម្បីមកដាក់ពីសុំជ័យដើម្បីឲ្យក្រុមកិច្ចជួយគាត់ ខាងខ្ញុំមាន3 3 3នេះយកទាំងអស់ហើយ ជាច្រើន ថតថត ទឹកស្នាមមេដៃស្នាមមេដៃ ឯកសាររបស់គាត់គាត់ចង់បញ្ជាក់ ហើយបងសូមបញ្ជាក់ខ្ញុំពីដើមដំបូងមកក្រុមហ៊ុនឈ្មោះអីដែរបងដែលបងនាំគ្នាទៅដាក់ពាក្យទៅបម្រើការងារនៅប្រទេសចិនហ្នឹងបង តើវាផ្សព្វផ្សាយនេះក្រុមហ៊ុនដែលវាផ្សព្វផ្សាយតាមមធ្យមឬដំណើរដំណងដំបូងហ្នឹងវាដាក់ក្រុមហ៊ុនវាផ្សាយតាមពាណិជ្ជកម្មវាថាក្រុមហ៊ុន Fruiting Co Ltd អូស្ត្រាលីហ្នឹងត្រូវការជ្រើសរើសពលករពលការិនីចំនួន300នាក់ចាប់ពី18ដល់35បាទបាទហើយផ្សព្វផ្សាយតាមវិទ្យុហ្នឹងថាអត្ថប្រយោជន៍នៃទៅធ្វើការចំនួន300នាក់ហ្នឹងទៅធ្វើការរោងចក្របែកជើងនៅទីក្រុងហុងកុងប្រទេសចិនបាទទទួលបានប្រាក់ខែចាប់ពី9000ដុល្លារហុងកុង9000ដុល្លារហុងកុងនោះបើគិតជាដុល្លារលុយយើងដុល្លារអាមេរិកហ្នឹងគឺស្មើនឹង1260ដុល្លារ ក្នុងមួយខែបងប្រុស ក្នុងមួយខែហើយសម្រាប់ដល់ប្រជាពលរដ្ឋដែលនៅតាមជនបទនោះគ្នាស្ដាប់ឮនៅស្រុកស្រែចម្ការដោយផ្សាយតាមវិទ្យុគឺនឹកឃើញមានជំនឿជឿជាក់ថាវិទ្យុដែលផ្សព្វផ្សាយព័ត៌មានពាណិជ្ជកម្មឬពលករពលការិនីនៅធ្វើការរោងចក្រក្រៅប្រទេសនេះណាគឺជាក្រុមហ៊ុនដែលស្របច្បាប់ប្រជាពលរដ្ឋគ្នានៅស្រុកស្រែចម្ការគ្នាក៏ជឿខំលក់គោលក់មាន់អាខ្លះប្រម៉ែប្រមូលមកដាក់ពាក្យដាក់អីតាមពាក្យកិច្ចសន្យារបស់ក្រុមហ៊ុនហ្នឹងមែនជាបរិបទគាត់ដាក់ឮតាមវិទ្យុពឹបគាត់នាំគ្នាឡើងមកដាក់ពាក្យហ្នឹងដោយគិតថាស្រុកយើងរកអត់បានដល់ប្រាក់ខែចាប់ពី1200ឡើងទៅហើយនាំគ្នាមកដាក់ដើម្បីអីពួកក្រវាអត់ដល់មកដាក់ទៅក្រុមហ៊ុនបានធ្វើកិច្ចសន្យាមែនបានទទួលថាណែលាយលក្ខអក្សរអីចឹងសេឈ្មោះសុយបំណុំបែបបត់អីទៅមានលក្ខខណ្ឌពីក្រុមហ៊ុនប៉ុន្តែក្រុមហ៊ុនទទួលពីផលប្រយោជន៍ពីពួកដែលគាត់ហ្នឹងទាំងអស់ក្នុងម្នាក់ហ្នឹងគឺទៀបទាក្នុងត្រូវការបង់ប្រាក់ចំនួន250ដុល្លារ ក្នុងមួយនាក់បងមួយនាក់250ដុល្លារ ដើម្បីអីគាត់ក្រុមហ៊ុនបានបញ្ជាក់ថា250ដុល្លារនេះគឺយកទៅធ្វើប៉ាសពតនិងធ្វើវីសាដែលធ្លាក់រត់រត់ឯកសារដែលវីសាដែលតាក់ទងទៅនៅរោងចក្របែកជើងនៅប្រទេសហុងកុងហ្នឹងណាគាត់ថាបង់ម្នាក់250ទៅហើយនេះហ្នឹងហើយថែមទៀតគាត់ក្រុមហ៊ុនក៏បានប្រមូលយកឯកសារដូចជាប៉ាសពតតញ្ញាណប័ណ្ណបទដំណើរទៅអ្នកនៅទៅគ្រួសារអីយករបស់ពីជាបរដ្ឋយើងសិតតែរបស់ស៊ីនទាំងអស់សិតតែអពិតហ្វូតូអត់យកទេឃើញទេយករបស់ពិតដែលធ្វើកិច្ចសន្យាលាយលក្ខអក្សរហើយក្រុមហ៊ុនមានកិច្ចសន្យាទៀតក្នុងកំឡុង3ខែបើសិនជាពលករសន្យាថាពលករអត់បានចេញទេក្នុងកំឡុង3ខែចុងក្រោយឃើញទេក៏ក្រុមហ៊ុននឹងឲ្យពលករយើង ទៅទាសំណងសងនៃថ្លៃសេវាបងខាតថ្លៃចំហុយអីនោះដែលអត់មានលក្ខខណ្ឌឲ្យពួកពលករទេដោយឡែកបើសិនជាក្នុង3ខែហ្នឹងធ្លាក់វីសាមកម្លង3ខែញ៉េពលករយើងហ្នឹងមិនមួយណាដែលធ្លាក់មានឈ្មោះហើយមិនអាចមិនចាញ់ទៅធ្វើការក្រុមហ៊ុននឹងផាកវិន័យចំនួន3000ដុល្លារផាកពួកគាត់បាទពលករក្នុងម្នាក់គឺម្នាក់ដែលអត់ទៅគឺផាក3000ដុល្លារអូស្រាប់បានន័យថាយើងបង់ឲ្យគេ250ដុល្លារហ្នឹងគេរត់ប៉ាសពតរត់ច្បាប់ឲ្យយើងទៅធ្វើការនៅប្រទេសគេប៉ុន្តែបើដល់ពេលដល់វេលាកម្លាំងយើងអត់ទៅធ្វើការតាមការណាត់ទេគេនឹងពិន័យចំនួន3000ដុល្លារវិញចំនួន3000ដុល្លារវិញបាទហើយឥឡូវដល់ពេលវេលាដែលយើងត្រូវចាញ់ទៅបម្រើការងារនៅប្រទេសគេនៅដល់ពេលបម្រើទៅប្រទេសគេយើងមិនទាន់បានជោគជ័យនៅឡើយទេក៏ប៉ុន្តែនៅមានអត្ថប្រយោជន៍ត្រង់ថាក្រុមហ៊ុននឹងមាននិយាយកិច្ចសន្យានៅលាយលក្ខណ៍អក្សរត្រង់ថាឲ្យទៅធ្វើរោងចក្រហ្នឹងរោងចក្របែកជើងហ្នឹង5ឆ្នាំបាទហើយនឹកឃើញថា5ឆ្នាំហ្នឹងគាត់ដល់អត្ថភាពឲ្យពួកពលករក្នុងម្នាក់ម្នាក់2ឆ្នាំដោយគិតថ្លៃបាយនិងថ្លៃថ្នាក់នៅដែលអត់គិតពីពលករទេក្រុមហ៊ុនអ្នកចាញ់ណាបាទហើយថ្លៃសេវាឈឺព្យាបាលអីក្រុមហ៊ុនជាអ្នកទទួលខុសត្រូវចាញ់ដល់ពេលជំហានចុងក្រោយពាក់ព័ន្ធរឿងឯកសារធ្វើកិច្ចសន្យារួចរាល់អស់ឃើញទេពួកគាត់ដាក់អីចឹងចឹងណាគាត់ត្រឡប់ទៅផ្ទះសែនតាហើយខ្លះរាប់រយអ្នកឃើញទេគាត់ដឹងទេគាត់អត់ដឹងថាទៅតាក់ទងខាងវិណាវិន័យអីចឹងគាត់នាំគ្នាមកដាក់ឲ្យគាត់ទៅផ្ទះម្ដាយទៅផ្ទះតាមស្រុកតាមវិការឥឡូវហ្នឹងព័ត៌មានហ្នឹងក៏គាត់អត់បានដឹងបានអីផ្សព្វផ្សាយទៅប្រជាពលរដ្ឋទាំងអស់ដែរអត់មានអ្នកដឹងទេដោយសារនៅប្រជាពលរដ្ឋខ្លះរាប់រយនាក់អត់ទាន់ដឹងព័ត៌មានថាក្រុមហ៊ុនហ្នឹងបោកមិនបោកឆឬករណីណាមួយគឺនៅមិនទាន់ច្បាស់នៅឡើយទេប្រជាពលរដ្ឋដែលដាក់ដោយឡែកពួកខ្ញុំនេះខ្ញុំដឹងមុនហើយពួកខ្ញុំបានរៀបចំដឹងព័ត៌មានថាក្រុមហ៊ុននឹងអាចវិច្ចបាច់រត់បោកប្រាស់ចឹងហើយប្រជាពលរដ្ឋដែលអ្នកដឹងចឹងខ្ញុំសម័យប្រមូលមកបានធ្វើសាកសីផ្ដិតមេដៃដើម្បីអីដើម្បីទាមទារយកភាពយុត្តិធម៌ទាមទារឲ្យអាជ្ញាធរទាមទារឲ្យកងកម្លាំងគ្រប់លំដាប់ថ្នាក់ដើម្បីចាត់វិធានការដោះស្រាយតាមរកវេទមុខជនល្មើសហ្នឹងមកផ្ដន្ទាទោសតាមច្បាប់ហើយនឹងប្រម៉ែសំខាន់បំផុតគឺទាមទារយកឯកសារនៃរបស់ប្រជាពលរដ្ឋរាប់រយនាក់នេះទាមទារយកមកប្រើការព្រោះប្រជាពលរដ្ឋម្នាក់ម្នាក់បាត់ឯកសាររាប់រយនាក់នេះគឺមានធម្មតាទេអញ្ចឹងធ្វើការអីក៏គ្រប់ស្ថាប័នណាក៏គេអត់យកដែរបាទបាទអញ្ចឹងសូមបញ្ជាក់តិចអញ្ចឹងអាក្រុមហ៊ុនហ្នឹងពេលដែលពួកបងមកចុះឈ្មោះហ្នឹងគឺគាត់យកឯកសារដើមទាំងអស់តែម្ដងបាទបាទគាត់យកឯកសារដើមទាំងអស់ឯកសារដើមស្អីខ្លះបងឯកសារដើមហ្នឹងមានសម្បត្តិកំណើតពិតអត្តសញ្ញាណប័ណ្ណឈិនសម្បត្តិកំណើតដែលសភៅគ្រួសារពិតឈិនបញ្ជីស្នាក់នៅឈិនហើយបងមានស្គាល់ទីតាំងកន្លែងក្រុមហ៊ុននឹងច្បាស់លាស់ហើយតែបងតាំងដែលវាមកបើកនៅផ្សព្វផ្សាយតាមពាណិជ្ជកម្មតាតាក់តាមរយៈតងតាក់តងតាមវិទ្យុហើយទេតាមទូរស័ព្ទបណ្ណាត់ជួបក្រុមហ៊ុនវានៅផាត់ម៉ែនទៀតទេផាត់ម៉ែនយើងនៅមុខតាមដោយផ្លូវ271ហ្នឹងផ្លូវបាទ71ហ្នឹង217 217ហើយដែលបងប្អូនទាំងអស់ហ្នឹងតើមានគ្នាចំនួនប្រមាណអ្នកដែរដែលចាញ់បោកទៅក្រុមហ៊ុនហ្នឹងគ្នាហ្នឹងខ្ញុំទិន្នន័យដែលខ្ញុំជ្រាវតាមប្រព័ន្ធលេខតាក់ទងឃើញចំនួនដែលជាមធ្យម181នាក់181នាក់មធ្យម181នាក់ហ្នឹងគឺដឹងថាដាក់ហើយប៉ុន្តែដោយអ្នកអត់ទាន់ដឹងផ្សេងផ្សេងនេះអត់ទាន់ដឹងថាប្រមាណប៉ុន្តែអញ្ចឹងគ្រាន់តែ181នាក់ហ្នឹងអាហ្នឹងគឺចំនួនដែលបងបានដឹងបានដឹងហើយមកនាំមកផ្ដិតមេដៃសេលេខទូរស័ព្ទផ្ដិតមេដៃសេលេខទូរស័ព្ទនៅប៉ុស្តិ៍រដ្ឋបាលប៉ូលីសនេះដើម្បីអីដើម្បីថ្ងៃក្រោយពួកសមត្ថកិច្ចគាត់ដោះស្រាយឬក៏ខាងអង្គការផ្សេងផ្សេងគាត់ដោះស្រាយបានឯកសារវិញមកទេហៅពួកគាត់ទៅយកឯកសារបាទបាទហើយបងធ្វើបានបងលះជឿទុកចិត្តទៅលើក្រុមហ៊ុនមួយហ្នឹងដែរដែលថាធានាឲ្យបងឯងទៅធ្វើការនៅប្រទេសគេក្នុងម្នាក់250ដុល្លារបានចេញបានងាយដោយស្រួលបងឯងមានចាប់អារម្មណ៍ទេចាប់អារម្មណ៍អត់ចាប់អារម្មណ៍ទេវាផ្សាយក្នុងវិទ្យុដូចខ្ញុំបានបញ្ជាក់ប្រាប់ខាងលើអញ្ចឹងផ្សាយតាមវិទ្យុគឺវិទ្យុដែលយកព័ត៌មានពាណិជ្ជកម្មយកទៅផ្សាយតាមវិទ្យុប្រជាពលរដ្ឋនៅតាមស្រែចម្ការគាត់ឮតាមវិទ្យុឃើញទេគាត់នឹងយកទៅជឿស្ដាប់ហើយគាត់នឹងជឿថាវិទ្យុនេះគឺជាព័ត៌មានពិតផ្សាយពិតមិនអាចឆបោកប្រាស់ទេឃើញទេគាត់តែមានធាតុពិតគឺការងារពិតធ្វើបញ្ជូនពលករទៅធ្វើប្រទេសគេគឺដោយរោងចក្របើបែកជើងក្នុងម្នាក់បាន1200ដុល្លារប្រជាជនសម្រាប់អ្នកអត់ទៅទៅបងគេជឿចាក់កន្លែងហ្នឹងមួយទី2ទៀតអត្ថប្រយោជន៍រយៈពេល5ឆ្នាំឃើញទេ5ឆ្នាំតើក្រុមហ៊ុនអាចទទួលកម្រៃពីក្រុមហ៊ុនប្រមាណក្នុងមួយខែ1200ហើយរយៈពេល5ឆ្នាំអញ្ចឹងសម្រាប់អ្នកអត់ត្រូវតែដាក់ធ្វើការហើយក្នុងលុយមួយលានសម្រាប់ប្រជាពលរដ្ឋនេះគាត់អត់គាត់ខំបេះបោកទាដាក់នេះដោយសារគឺក្រុមហ៊ុនត្រូវការ250ដើម្បីធ្វើប៉ាសពតហើយបើអត់ប៉ាសពតឆ្លងដែនទៅមិនរួចហើយកំណត់ដឹងនឹកឃើញថាក្រុមហ៊ុនមានវិធានការវិច្ចប្រវត្តិរដ្ឋបត់បោកប្រាស់ប្រជាពលរដ្ឋនេះគឺក្នុងលក្ខណៈប្រជាពលរដ្ឋគាត់មិនគិតស្មានដល់ថ្នាក់ហ្នឹងទេបាទសម្រាប់ថាលុយបោកមួយលានក៏តែមនុស្សរាប់រយនាក់មកដាក់តើផ្សាយខេត្តខេត្តកពតខេត្តតាកែវទូទាំងខេត្តបើបើមិនផ្សាយលួចលាក់ក្នុងភូមិឬក៏ជូនដំណឹងតាមទូរស័ព្ទនេះយកព័ត៌មានយកទៅផ្សាយក្នុងមួយខេត្ត ក៏ទេផ្សាយព័ត៌មានក្នុងមួយខេត្តបើនិយាយទូរស័ព្ទមិនអាចតាមចាប់តាមទូរស័ព្ទញ៉ាំថាយកផ្សាយក្នុងវត្ថុកពតទេតកែវជុក103កពតហើយតកែវជុកអីពួកតកែវផ្សាយតាមតាស្រុកនានាគេនេះឮពេញទូទាំងខេត្ត បាទ ខេត្តទៅជុកមិនធម្មតាអីអញ្ចឹងជាបរដ្ឋគាត់ជឿចាក់គាត់ត្រូវដាក់ទៅធ្វើអ្នកអត់មួយខែ1200ហើយក្រុមហ៊ុនឲ្យទៅដល់រយៈពេល5ឆ្នាំនេះនឹកឃើញថាការងារនេះវាជោគជ័យតែទីផុតក្រុមហ៊ុនវាមានវិជ្ជវិជ្ជរត់ដោយសារការបោកប្រាស់ខ្លាយបន្លំឯកសារ បាទហើយបងមកហ្នឹងតើមកពីខេត្តណាដែរដែលនាំគ្នាមកដាក់ពីបណ្ដឹងនៅ ខ្ញុំ ហ្នឹង មកពីខេត្តកពតទាំងអស់គ្នានាំនេះខេត្តកពតជាង20នាក់ហ្នឹងមក20ជាងអ្នកលោកដាក់មិនដែរទៅវិញអស់ គឺក្រុម ស4 10នាក់ខ្លះនោះ ក្រុមគាត់មក ដាក់ពាក្យទៅអីដាក់ទៅក្រុម នេះគឺជាក្រុមការងារដែលត្រូវចាញ់បោកក្រុមហ៊ុនតែបានដាក់ពាក្យទៅធ្វើការបម្រើនៅប្រទេសចិនគឺជាពលករនៅប្រទេសចិនហើយក្នុងម្នាក់ត្រូវបង់ឲ្យក្រុមហ៊ុនចំនួន250ដុល្លារហើយជិត200នាក់គ្នាគាត់ជិត200នាក់នេះគាត់ធ្វើដំណើរដោយរថយន្តតាក់ស៊ីមកពីខេត្តតាកែវនិងកំពតមកពីខេត្តតាកែវនិងកំពតមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលស្ទឹងមានជ័យដោយសារតែក្រុមហ៊ុននេះគឺនៅស្ថិតនៅក្នុងខណ្ឌមានជ័យក្រុមហ៊ុនដែលមានការបោកបង្ខោទៅបងប្អូនជាពលរដ្ឋខ្មែរដែលថាធានាឲ្យគាត់ទៅធ្វើការនៅប្រទេសចិននៅប្រទេសចិនឥឡូវគឺគាត់បានមកដាក់ពាក្យបណ្ដឹងដោយសារតែក្រុមហ៊ុនអត់បានទទួលយកការពិតអ្វីដែលជាការពិតហើយតាមអំបញ្ញមិញតាមគាត់រៀបរាប់ប្រាប់ដល់ខ្ញុំដែលនិយាយយកព័ត៌មាន Page ECTV គាត់ថាក្រុមហ៊ុននេះបានកំណត់ពេលវេលាគាត់ច្បាស់លាស់ទៀតបើជនណាដែលមិនមកទៀងទាត់ក្នុងថ្ងៃការណាត់ក្រុមហ៊ុននឹងធ្វើការផាកពិន័យចំនួន3000ដុល្លារបើមកមិនមានការកំណត់ពេលវេលាឲ្យបានច្បាស់លាស់នេះគឺពួកគាត់ក្រុមការងារពួកគាត់នេះហើយដែលគាត់មកដាក់ពាក្យបណ្ដឹងនៅប៉ុនកបាលសឹងជ័យរឿងក្រុមហ៊ុនបានបោកបញ្ឆោតគាត់យកប្រាក់របស់គាត់ម្នាក់250ដុល្លារហើយមិនបានយកគាត់ទៅធ្វើការតាមអ្វីដែលក្រុមហ៊ុនចេញនោះទេហើយគាត់ថាមានវិទ្យុមួយដែលបានផ្សាយឲ្យក្រុមហ៊ុននោះដែលផ្សាយឲ្យក្រុមហ៊ុននោះបានលឺដល់ល្បីដល់ពួកគាត់គាត់ខំប្រឹងខ្ចីលុយធនាគារលក់មន់ទាលក់គោអីអស់ហ្នឹងដើម្បីបានការងារទៅបម្រើនៅប្រទេសគេបានប្រាក់វិវត្តច្រើនឥឡូវបែរជាក្រុមហ៊ុនបានជាបោកយកប្រាក់វិគាត់ទៅវិញហើយតើគាត់សង្ឃឹមលើអ្វីឥឡូវបានគាត់គ្មានសង្ឃឹមលើអ្វីក្រៅពីច្បាប់ទេច្បាប់គាត់ក៏បានរត់មករកច្បាប់ដើម្បីឲ្យច្បាប់ជួយដំណោះស្រាយដល់ពួកគាត់ដើម្បីឲ្យច្បាប់ជួយមានធានការទៅក្រុមហ៊ុនហើយជួយដោះស្រាយដល់ក្រុមពួកគាត់ដោយសារតែពួកគាត់ឥឡូវពិបាកដោយសារតែគាត់មានការខ្វះខាតគាត់ជពាក់លុយគេក៏ជពាក់គាត់ខ្ចីលុយគេក៏ខ្ចីគាត់លក់គ្រប់បែបយ៉ាងដើម្បីបានបម្រើការងារនៅប្រទេសគេព្រោះលុយប្រាក់វិវត្តវាបានច្រើនឥឡូវត្រូវក្រុមហ៊ុនបោកបញ្ឆោតយកប្រាក់គាត់បាត់អស់ហើយចំនួនជិត200នាក់វិញហើយម្នាក់250ដុល្លារយើងគិតមើលវិញហើយគាត់ទៅមកពីម្លាខេត្តទេ មកខ្ញុំសូមមករបស់ប្រជាពលរដ្ឋ នៅក្រុមហ៊ុនបង សូមឲ្យអាជ្ញាធរដែនដីនិងសមត្ថកិច្ចកងកម្លាំងអស់ចាត់វិធានការ ក្រុមហ៊ុន ជនល្មើសតាមរថជនល្មើស ណាក្រុមហ៊ុនមានណាក្រុមហ៊ុនណា ច្បាប់ជាបន្ត ក្រុមហ៊ុន កុំឲ្យ ក្រុមហ៊ុន ឯកសារ ក្រុមហ៊ុនបោកប្រាក់ បាទក្រុមហ៊ុនបោកមើលក្រុមហ៊ុននេះគេមើលឈ្មោះខ្ញុំសូមមើលឈ្មោះក្រុមហ៊ុនទីមក ឥឡូវក្រុមហ៊ុន នេះដាក់ក្រុមហ៊ុននេះចានេះក្រុមហ៊ុននេះក៏បានដែរនេះ រួមជាមួយ បាទប្រិមិត្តខ្ញុំនឹងថតយក បាទ ក្រុមហ៊ុនឲ្យប្រិមិត្តមើល ចភៅគ្រួសារតញ្ញាណបានគាត់កំណត់ពីកាត់ឆ្លងដែនបាទបញ្ជីស្នាក់នៅក្រុមហ៊ុននេះ ណាឈ្មោះក្រុមហ៊ុននេះគេ រាល់ឯកសារទាំងអស់ហ្នឹងគឺសិតតែជាឯកសារដើម តាមហ្នឹងក្រុមហ៊ុនដែលចាញ់បោកក្រុមហ៊ុន បានយកទៅសារទុកឥឡូវបានក្រុមហ៊ុនបិទទ្វារមិនដឹងថាទៅណាទៅណីទេ នេះបញ្ជីឈ្មោះ នៃក្រុមហ៊ុនពដើម្បីអ្នកដឹកនាំ ណាឈ្មោះក្រុមហ៊ុននោះនេះឲ្យមានចឹង នេះដែល គឺអន្តរាគមទៅលើបញ្ហា បងប្អូនដែលមានស្នាមមេដៃនៃក្រុមហ៊ុន សិទ្ធិជា ដែលគាត់យកមកដាក់ពាក្យបណ្ដឹងនៅប៉ុនបាលស្រុកជ័យហើយសូមក្នុងនាមខ្ញុំបាទជាយក បទកំណើ តមាន នេះគាត់ឆ្លងដែនទៀត សូមសំណូមពរបងប្អូនជាពលរដ្ឋសូមមេត្តាមុននឹងជឿចិត្តទៅលើក្រុមហ៊ុនមួយចំនួនដែលមកធ្វើការផ្សព្វផ្សាយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសយើងយើងគួរតែកុំជឿទុកចិត្តទាំងស្រុងវិញព្រោះយើងកុំជឿទុកចិត្តទាំងស្រុងពេកក្រុមហ៊ុនមួយចំនួនគឺមានការបោកប្រាស់យើងទេព្រោះបោកប្រាស់ឲ្យតែថាយើងមានលុយមានកាក់បងសេវាឲ្យគេរួចគឺគេគ្មានបានទទួលយកយើងយកទៅធ្វើការងារនៅប្រទេសគេនោះទេតែមិនយើងមើលដូចជារឿងដែលបងប្រុសគាត់មកដាក់ពីម្ដងនៅប៉ុនកបាលសឿងជ័យយើងមើលនេះគាត់បាននាំគ្នាមកដាក់ប៉ុស្តិ៍ដឹងពីម្ដងដោយសារតែក្រុមហ៊ុនបានបោកប្រាស់ពួកគាត់ហើយក្នុងម្នាក់250ដុល្លារប្រិមិត្តយើងមើលនៅក្នុងបណ្ដាខេត្តគឺបងប្អូនមួយចំនួនគឺគាត់មានថវិកាទេគឺគាត់ខ្ចីបុលគេដែរដើម្បីបានបម្រើការងារនៅប្រទេសគេឥឡូវត្រូវបានក្រុមហ៊ុននោះបោកប្រាស់ទៅទៀតបោកប្រាស់ទៅទៀតហើយបោកប្រាស់ហើយក្នុងលក្ខណៈមួយគឺយករបស់របរដូចជាតញ្ញាណប័ណ្ណរបស់គាត់គឺសិទ្ធិទាំងអស់តញ្ញាណប័ណ្ណបានគ្រួសារបានស្នាក់នៅអីគឺសិទ្ធិទាំងអស់ ឥឡូវគាត់ក៏បាត់ទាំងអានោះទៅទៀតអស់ទាំងតញ្ញាណប័ណ្ណទៅទៀតអស់ទាំងលុយបាត់ទាំងអស់ទាំងតញ្ញាណប័ណ្ណទៅទៀតឥឡូវក៏បានមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ក៏បានសឹងជ័យដើម្បីឲ្យសមត្ថកិច្ចយើងជួយរកយុត្តិធម៌ឲ្យគាត់ហើយយើងខ្ញុំក៏សូមប្រែផ្ដាំដល់បងប្អូនប្រជាពលរដ្ឋផងដែរមុននឹងជឿទៅលើក្រុមហ៊ុនអ្វីមួយគួរតែមានកុំចេះតែជឿពេកប្រិមិត្តប្រព័ន្ធផ្សព្វផ្សាយយើងវាពិបាកដែរជួនកាលទៅក្រុមហ៊ុនមួយចំនួនគាត់ចេះតែដាក់ផ្សព្វផ្សាយទៅដល់ពេលមានបញ្ហាគឺបាត់សម្បូរពូជតែម្ដងអត់មានធានាខុសត្រូវដល់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងមានការបាក់ខាត មានមកគូសាខ្លះគាត់មិនដល់5ញ៉ាំដាក់ទៅកែមកដល់ គាត់មកដាក់ពីបណ្ដឹងគាត់ក៏បានសង្ជ័យដើម្បីជួយដល់យុត្តិធម៌បាទខ្ញុំជឿជាក់ថាបងប្អូនមិនមែនតែមានតែក្រុមពួកគាត់នឹងទេដែលមកពីខេត្តតាកែវនិងកំពតដែលចាញ់បោកក្រុមហ៊ុនមួយចំនួនគឺបងប្អូនខ្លះក៏នៅចាញ់បោកគេដែរចាញ់បោកពាក្យដែលបម្រើការងារនៅប្រទេសគេដោយបងមួយដែលគាត់ប្រាប់ខ្ញុំមុននេះបន្តិចគាត់ក៏ចាញ់បោកមេខ្យល់ទៅប្រទេសថៃដែរនាំគាត់ទៅប្រទេសថៃគាត់បានប្រាប់ខ្ញុំមុននេះដែរគាត់ថានាំគាត់ទៅប្រទេសថៃគាត់បង់លុយបោកឲ្យរួចរាល់រួចរកគាត់ទៅប្រទេសថៃយកគាត់យកទៅទុកចោលអត់មានការងារធ្វើធ្វើឲ្យគាត់ពិបាកនៅក្នុងប្រទេសគេនឹងស្រាប់ហើយបងប្អូន។